អានេះមានរឿងហួសចិត្តមែនតើអ្នកនរគ្នាដោយសារតែរឿងចែក VIP ហ្នឹងយកមានប្រូម្នាក់គាត់គាត់ចូល comment អត់អស់ចិត្តទេអ្នកនរគ្នាគាត់ chat មកខ្ញុំគេ chat មកច្រើនមែនតើគេ chat ដដែលដដែលដដែលសុំ VIP អ្នកនរគ្នាហើយខ្ញុំក៏បានតបគាត់ដែរដំបូងខ្ញុំគិតថាចាំអាទិត្យក្រោយអញ្ចឹងខ្ញុំនឹងដាក់ឲ្យគាត់មួយចឹងតែគាត់អត់ព្រមទេគាត់សុំឥឡូវឥឡូវហ្មងគេសុំសុំឲ្យសុំទៀតសុំឲ្យសុំទៀតសុំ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 ម៉ែសុំអីសុំតាសុំយាសុំហ្មង លឺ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 សំបាន ហើយដំណឹងល្អសម្រាប់អ្នកលេង free ឆក់ទាំងអស់គ្នាហ្នឹងគឺថ្ងៃទី18ខ្ញុំចែក VIP ធំចំនួន2នាក់ហើយលក្ខខណ្ឌនៃការលេងគឺខ្ញុំសុំលាក់សិនគឺអត់ទាន់ប្រាប់ទេចាំ surprise ថ្ងៃទី18អញ្ចឹងណាអ្នកនរគ្នាអញ្ចឹងកុំភ្លេចថ្ងៃទី15ថ្ងៃពុធហ្នឹងគឺយើងចែក VIP អត់តូចហើយថ្ងៃទី18យើងនឹងចែក VIP អត់ធំអញ្ចឹងមានតែប៉ុណ្្នឹងអ្នកនរគ្នាវីដេអូហ្នឹង